រឿងស្រះយកឡោមខេត្តរតនគិរីប្រជុំរឿងព្រេងខ្មែរភាគ5ទំព័រ151 154នៅក្នុងตำบลឡាបានសៀកខុម langbang ស្រុកលំផាត់ខេត្តរតនគិរីមានស្រះមួយធំទំនង់ជាអាងទឹកបុរាណដែលសេសសល់មកពីលក្ខណៈភូមិសាស្ត្រព្រោះស្រះនេះនៅចំចន្លោះច្រឡំភ្នំហើយមានស្ថានមូលដូចបាត់ផ្ទះអ្នកដំណើរណាដែលបានទៅដល់រតនគិរីគេពុំអាចភ្លេចទៅលំហើយឬទៅទស្សនាស្រះយកឡោមឡើយ តាមបាសັບថ្ងៃនេះនៅឡាបានសៀកមានការរៀបចំភូមិស្រុកល្អផងដូចជាមានផ្សារផ្សោមានវត្តអារាមមានភូមិនិវេសនដ្ឋានមានចំការកៅស៊ូរត់លករត់តែបានជាទីជំនុំចំណោមធំដុំមួយឡើងការបើទៅដល់ស្រះយ៉កឡំគេតែងដឹករកដើមហេតនៃឈ្មោះចម្លែកនេះភ្លៀងការឆ្ងល់នេះក៏នាំឲ្យសាក់សួររកហេតដើមដែលមាននៅជាប់នឹងបែបនីតិញ្ញាណរបស់អ្នកស្រុកជារឿងប្រេងផ្លែកគ្នាដែលយើងលើកមកអធិប្បាយដោយទៅនេះពាក្យថាយ៉កឡំគេអាចយល់បានដោយន័យថា ដាក់វាពាត់តាមពាកបំប្រាតគ្នាមកមានរឿងនីតិមថាតាំងពីយូលុងមកហើយមានស្ដាច់ក្រងយកមួយមានរត់អំណាចលៀងពូកែណាស់ព្រះអង្គមានព្រះរាជបត្រីមួយស្អាតលឺស្រីនៀននីទាំងសក់ទាំងរូបកាយរបស់នាងតែងមានក្លិនករអូបជានិច្ចរាងរ ᱣ ថ្ងៃเติបយកជាបេតាឲ្យនាងបត្រីនោះថា នាងសក់ក្រអូបលុះដល់មានវ័យក្រုပ်ក្រោបកាលណាក៏មានមនុស្សមួយរូបខ្លាំងពូកែណាស់ដែលបានចូលទៅលប់លួចលងលោមស្នេហាជាមួយនាងទាំងពីរប្រានដោយភ័យខ្លាចស្ដាច់យ៉ៈជាបេតាដឹងក៏នាំគ្នារត់មកក្នុងព្រៃមួយក្រៅមកស្ដាច់ត្រង់យ៉ៈដឹងរឿងរ៉ាវនេះក៏ផ្អើលឆោឡោស្រែកលូឡាកែនពោយ៉ៈជាបរិវេណហោះហើរតាមរូបកូនសម្លាញ់ខ្លួនដល់មកត្រង់កន្លែងព្រៃស្ដុកនេះ ក៏មានសេចក្តីសង្ស័យថាប្រហែលជាបុត្រីខ្លួននៅទីនេះទើបបញ្ជាឲ្យយកជាកូនចៅយាមល្បាតព័ទ្ធព្រៃនោះយ៉ាងមមហើយឲ្យយកមួយក្រុមទៀតដកព្រៃព្រឹក្សាក្រវែងចោលហើយនៀគ្នាជីកកាយរោគនាងតែទួបីជីកយ៉ាងណាក៏រោគពុំឃើញเติបស្បាច់ក្រងយកនាំបរិវេណត្រឡប់ទៅនៅគោកដើមវិញអាស្រ័យហេតុពួកយកកាយរោគនាងសក់ក្រអូបនេះเติបមាននៅសល់ជាស្រះមួយនៅរតនគិរីហៅថាស្រះយកឡោមរហូតដល់សប្តាហ៍ថ្ងៃ ស្រះយកឡោមជាស្រះមួយមានទឹកថ្លាឆ្វេងដែលមានចំរៅជាង70បាររដូវប្រាំងមានបណ្ដ ாய் និងតឹងប្រហែលមួយនឹងរៀងរងវះមੂស្មាលនៅមាត់ស្រះមានដាមមាក់ប្រេងមាក់ប្រាំងសាមាលស៊ឺម៉ុនខ្ញៀវដោះនៅពីសពេញក្បែរមាត់ស្រះគូអោយទស្សនានៅចំវិញស្រះនេះកងខេមរាភូមិមិនយើងទៅបនឹងបានស្ថាបនាផ្លូវថ្ណើរដល់វិចិត្តបាក់រថយន្តបានដោយស្រួលមានប្រយោជន៍ដំណាក់ភូចនីឋានទូចសម្រាប់តទួខ្នៀវសាប់ថ្ងៃកងខេមរាភូមិមិនបានຈັດចែងស្ថាបនាដំណាក់ថ្មីមួយទៀតដោយបេតុងគឺ ថាបនាក្នុងឆ្នាំ1965នៅក្នុងស្រះមានមិច្ជិតទូចធំហិច្ហែទាំងវងលោកអ្នកទៅទស្សនាអាចដើ ꯛ ពាត់ជុំវិញស្រះបានដោយមានផ្លូវថ្នល់វងជុំវិញតាមសិកដីនីទានមួយបែបទៀតមានន័យជ្រលិះគ្នាដែរគឺថាមានតបយកដីតាមចាប់បត្រីយកដោយរឿងខាងលើនេះដែលប្លែកតែខាងចុងថាការតបយកឡោមពាត់ជុំវិញភ្នំដែលនាងនេះនៅពួនជ្រោកនោះហើយនាងក៏យល់ថាគ្មានផ្លូវណាឲ្យកិច្ចរួចเติបនាងអកិដ្ឋានសុំឲ្យនាងលិចបាត់ទៅក្នុងដីពេលនោះព្រះ ធនា័យក៏ស្រត់នំទាំងងៀងស្រីនោះទៅផងត្រង់កន្លែងព្រះធនា័យស្រត់នោះហើយដែលคลายទៅជាស្រះទឹកដែលហៅថាយៈឡោមតាមរឿងដំណាលមួយទៀតមានសេចក្តីផ្សេងពីនេះច្រើនដំណងជារឿងពិតរបស់ភូមិស្រុកផងមានសេចក្តីថាពាក្យយៈឡោមត្រូវសសេរដូចនេះទៅវិញព្រោះថាមកពីដើមហេតុពាក្យយៈคลายមកពីយៈភាសាអ្នកស្រុកនោះបុរាណប្រែថាមេនី ឡំជាឈ្មោះមនុស្សដូចនេះបានសិក្តីថាមាននីក្រមម្នាក់ឈ្មោះឡំជាអ្នកត្រួតត្រានៅភូមិភ ieck ខាងជួរភ្នំនោះម្លោះហើយអ្នកផងក៏សិនម៉ត់ហើយឈ្មោះទីកន្លែងនោះឯងតាមនាមនឹងងារស័ក្តិអ្នកត្រួតត្រានោះទៅរីឯស្ថានភាពកន្លែងដែលប្រកាសតាមការសង្កេតទៅវិញអ្នកស្រាវជ្រាវយល់ថាទីស្រះនេះឯងជារូនភ្នំភ្លើងកាលពីសម័យបុរាណហើយផុតរលត់ទៅនៅសល់តែស្នាមដានហេតុនេះ បានជាមានស្រះនោះច្រៅដល់ទៅចម្ងាយ70 80ម៉ែត្រហើយមានរង වැ ះមាត់មូលដោយខាសព័ទ្ធជុំវិញសុទ្ធតែភ្នំហើយដែលសាប់ថ្ងៃទៅជារមណីយដ្ឋានមួយយ៉ាងប្រសើរសម្រាប់អ្នកទៅទស្សនាទីដំបន់នោះសូមអកុសល